ប្រជាមិត្តជាទីមេត្រីលោកខាងលិចកំពុងបាត់បង់ទំនុកចិត្តទៅលើអ៊ុយក្រែនយោងតាមការចុះផ្សាយរបស់ RT ប្រភពជាច្រើននៅក្នុងទីក្រុងគីវបានអះអាងថាការបោះសម្អាតមន្ត្រីរដ្ឋាភិបាលនាពេលថ្មីៗនេះរបស់លោក Volodymyr Zelensky បានធ្វើឲ្យខូចទំនុកចិត្តរបស់អ្នកគ្រប់គ្រងបរទេសរបស់អ៊ុយក្រែនប្រធានទីភ្នាក់ងាររដ្ឋសម្រាប់ការស្ដារនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធលោក Mustafa Nayyem បានប្រកាសលាលែងពីតំណែងកាលពីថ្ងៃច័ន្ទហើយគាត់ត្រូវបានតាមដានដោយមន្ត្រីទទួលបន្ទុកលទ្ធកម្មនិងគោលនយោបាយប្រឆាំងអំពើពុករលួយការចាក់ចែងរបស់ពួកគេគឺជាការផ្លាស់ប្តូរបុគ្គលិកចុងក្រោយបង្អស់ដែលបានអង្រួនទំនុកចិត្តរបស់ដៃគូលោកខាងលិចនៅក្នុងរដ្ឋាភិបាលរបស់លោក Volodymyr Zelensky ការលាលែងពីតំណែងនិងការចាត់តាំងឡើងវិញដែលគ្រប់គ្រងដោយលោក Zelensky ក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះបង្កឲ្យមានភាពតានតឹងរវាងទីក្រុងគីវនិងបណ្ដាប្រទេសដែលដល់ហេរ៉ាញ់ប៉ាទីនដល់ប្រទេសអ៊ុយក្រែនមន្ត្រីអ៊ុយក្រែននិងលោកខាងលិចចំនួន6បានប្រាប់ទីភ្នាក់ងារលក់ក្នុងលក្ខខណ្ឌមានបញ្ចេញឈ្មោះកាលពីខែមុនលោក Zelensky បានបណ្ដេញលោក Alexander Kubrako រដ្ឋមន្ត្រីក្រសួងហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនដែលរដ្ឋមន្ត្រីរូបនេះនិងលោក Nayyem ទទួលបន្ទុកទាំងការកសាងឡើងវិញនិងការកសាងបន្ទាយការពារមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធហើយមន្ត្រីអ៊ុយក្រែន2នាក់បានប្រាប់លោកថាលោក Zelensky បានចាត់ទុកលោក Kubrako ថាបានប្តេជ្ញាផ្ដួលនិងកក់ក្តៅពេកហើយជាមួយជនជាតិអាមេរិកប្រជាមិត្តជាទីមេត្រី NATO ប្រើប្រាស់បច្ចេកវិទ្យា AI ដើម្បីតាមដានយន្តហោះរបស់រុស្ស៊ីយោងតាមការចេញផ្សាយរបស់ RT លោក David Van Well ជំនួយការអគ្គលេខាធិការនៃប្លុកដែលដឹកនាំដោយសហរដ្ឋអាមេរិកសម្រាប់ការច្នៃប្រឌិតបែប Hybrid និង Internet លោក David Van Well បានបង្ហាញថាអង្គការ NATO កំពុងប្រើប្រាស់បញ្ញាសិប្បនិម្មិតឬ AI ដើម្បីតាមដានយន្តហោះនិងស្ថានីយ៍ប្រេងឥន្ធនៈរបស់រុស្ស៊ីថ្លែងនៅក្នុងវេទិកាអ្នកច្នៃប្រឌិតការពីជាតិ NATO Ukraine នៅសាកលវិទ្យាល័យ AGH នៅទីក្រុង Krakow ប្រទេសប៉ូឡូញមន្ត្រីកម្ពុជាបានសន្យាថានឹងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយទីក្រុងគីវជាមួយនឹងកិច្ចព្រមព្រៀងថ្មីមួយស្ដីពីការច្នៃប្រឌិតសមភូមិជាឧទាហរណ៍នៃការចូលរួមដំណោះស្រាយ AI ផ្សេងៗលោកបាននិយាយថាប្លុកនេះប្រើប្រាស់វាដើម្បីវិភាគរូបភាពផ្កាយរណបដើម្បីតាមដាននិងរាប់ចំនួនយន្តហោះនិងស្ថានីយ៍ប្រេងឥន្ធនៈរបស់រុស្ស៊ីដោយក្នុងនោះជំនួយការអគ្គលេខាធិការរូបនេះបាននិយាយថាការប្រើប្រាស់ AI ក្នុងលក្ខណៈបែបនេះគឺស្របតាមគោលការណ៍របស់អង្គការ NATO ស្ដីពីការប្រើប្រាស់ក្រមសីលធម៌ AIក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះអ៊ុយក្រែនតាមសេចក្តីរាយការណ៍បានបង្កើតកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីវាយប្រហារលើអាកាសយានដ្ឋានរុស្ស៊ីទាំងតំបន់ដែលនៅជិតតំបន់ប្រយុទ្ធនិងជ្រៅក្នុងទឹកដីរបស់ប្រទេសទីក្រុងមូស្គូហាក់ដូចជាបានពន្យល់ការប្រព្រឹត្តរបស់ខ្លួនយ៉ាងខ្លាំងចំពោះអាកាសចរជួរមុខផងដែរជាចម្បងក្នុងការបាញ់បង្ខំគ្រប់បែកពីលើអាកាសដែលបំពាក់ដោយឧបករណ៍នាំផ្លូវដូចជា UMPK Universal Cloud and Correction Model ប្រជាមិត្តជាទីមេត្រីជាសវិនតកតូការធ្វើឲ្យកាន់តែស៊ីជម្រៅទំនាក់ទំនងយោធារវាងរុស្ស៊ីនិងកូរ៉េខាងជើងប្រភពការទូតមួយបាននិយាយកាលពីថ្ងៃច័ន្ទថាមេដឹកនាំក្រុមប្រទេសទាំង7ក្រុងនឹងថ្កល់ទោសយ៉ាងខ្លាំងចំពោះការធ្វើឲ្យស៊ីជម្រៅនៃកិច្ចសហប្រតិបត្តិការយោធារុស្ស៊ីកូរ៉េខាងជើងនៅក្នុងកិច្ចប្រជុំកំពូលរបស់ពួកគេនៅក្នុងប្រទេសអ៊ីតាលីនៅចុងសប្តាហ៍នេះ
ចំពេលមានការឈ្លានពានរបស់ទីក្រុងមូស្គូមកលើអ៊ុយក្រែនដោយលើកឡើងពីសេចក្តីប្រកាសសេចក្តីព្រៀងច្បាប់ដែលត្រូវបានចេញនៅក្នុងកិច្ចប្រជុំកំពូលរយៈពេល3ថ្ងៃដែលចាប់ផ្តើមពីថ្ងៃព្រហស្បតិ៍នៅទីក្រុងហ្វាសាណូភាគខាងត្បូងប្រទេសអ៊ីតាលីប្រភពបានឲ្យដឹងថាមេដឹកនាំក៏នឹងបន្តការបដិញ្ញាចិត្តរបស់ពួកគេចំពោះការគ្រប់គ្រងស្ថិរភាពសម្រាប់អ៊ុយក្រែនខណៈពេលដែលសម្ដែងការព្រួយបារម្ភអំពីការអះអាងផ្នែកយោធាដែលកំពុងកើនឡើងរបស់ប្រទេសចិនកិច្ចប្រជុំកំពូលG7 នឹងប្រព្រឹត្តទៅដោយមានការភ័យខ្លាចថារុស្ស៊ីនិងកូរ៉េខាងជើងបាននឹងកំពុងពង្រឹងទំនាក់ទំនងយោធារបស់ពួកគេជាពិសេសបន្ទាប់ពីការចាប់ផ្តើមការឈ្លានពានពេញលេញរបស់រុស្ស៊ីលើអ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022កូរ៉េខាងជើងបានទាក់ទាញការរិះគន់ចំពោះការផ្ទេរមីស៊ីលផ្លោងទៅឲ្យរុស្ស៊ីសម្រាប់ប្រើប្រាស់ក្នុងសង្គ្រាមនៅអ៊ុយក្រែនបើទោះបីវាត្រូវបានហាមឃាត់មិនឲ្យនាំចេញអាវុធទៅក្រៅប្រទេសផ្សេងទៀតក្រុមដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏ដោយនៅក្នុងសេចក្តីថ្លែងការណ៍នោះមេដឹកនាំ G7 នឹងថ្កល់ទោសក្នុងលក្ខខណ្ឌដ៏ខ្លាំងក្លាបំផុតចំពោះការបង្កើនកិច្ចសហប្រតិបត្តិការយោធារវាងរុស្ស៊ីនិងកូរ៉េខាងជើងដែលមានទំនាក់ទំនងទាំងមិត្តភាពនិងប្រពៃណីខណៈពេលដែលបន្តឈរជាមួយអ៊ុយក្រែនមេដឹកនាំក៏ត្រូវបានគេរំពឹងថានឹងបង្ហាញពីការព្រួយបារម្ភយ៉ាងធ្ងន់ធ្ងរអំពីការប្រើប្រាស់កណ្ដុងបាញ់ទឹកដោយឆ្មាំឆ្នេរសមុទ្រចិនប្រឆាំងទៅនឹងនាវាហ្វីលីពីននៅក្នុងដែនទឹកក្បែរនោះដែលត្រូវបានគេលើកឡើងថាជាគំរូចម្បងនៃសកម្មភាពយោធាបង្កហេតុរបស់ទីក្រុងប៉េកាំងនៅក្នុងតំបន់ Indo-Pacific ប្រជាមិត្តជាទីមេត្រីកូរ៉េខាងជើងបញ្ជូនបាល់បាឡុងហោះទុកសម្រាប់រាប់រយដងឆ្លងកាត់ព្រំដែនយោធាក្រុងសេអ៊ូលបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថាប្រទេសកូរ៉េខាងជើងបានបញ្ជូនបាល់បាឡុងហោះដែលមានផ្ទុកសម្រាប់រាប់រយឆ្លងកាត់ព្រំដែនបន្ទាប់ពីប្អូនស្រីដ៏មានអត្តពលរបស់លោកគីមចុងអ៊ុនបានព្រមានពីការឆ្លើយតបបន្ថែមទៀតប្រសិនបើកូរ៉េខាងជើងរក្សាសង្គ្រាមផ្លូវចិត្តរបស់ខ្លួនក្នុងរយៈពេលប៉ុន្មានសប្តាហ៍ថ្មីថ្មីនេះកូរ៉េខាងជើងបានបញ្ជូនបាល់បាឡុងហោះរាប់រយទៅក្នុងភាគខាងត្បូងដោយនាំយកនៅសម្រាប់ដូចជាកន្ទុយបារីនិងអនាម័យបង្គន់ដែលប្រទេសនេះហៅថាជាការសងសឹកចំពោះបាល់បាឡុងហោះដែលផ្ទុកដោយការឃោសនាប្រឆាំងទីក្រុងឈុងយ៉ាងបានបណ្ដេតនៅខាងជើងដោយសកម្មជននៅភាគខាងត្បូងដែលក្រុងសេអ៊ូលស្របច្បាប់មិនអាចបញ្ចប់បាននៅក្នុងខែនេះរដ្ឋាភិបាលកូរ៉េខាងត្បូងបានផ្អាកទាំងស្រុងនៅកិច្ចព្រមព្រៀងយោធាកាត់បន្ថយភាពតានតឹងឆ្នាំ2018និងការចាប់ផ្ដើមឡើងវិញនៅការផ្សាយតាមប្រព័ន្ធបំពង់សំឡេងនៅតាមព្រំដែនដើម្បីឆ្លើយតបទៅនឹងប៉េងប៉ោងរបស់ទីក្រុងឈុងយ៉ាងដោយធ្វើឲ្យកូរ៉េខាងជើងខឹងសម្បាដែលបានព្រមានទីក្រុងសេអ៊ូលកំពុងបង្កើតវិបត្តិថ្មីអូនស្រីរបស់លោកគីមចុងអ៊ុននិងជាអ្នកនាំពាក្យរដ្ឋាភិបាលដ៏សំខាន់លោកស្រីគីមយូចុងបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីព្រឹកថ្ងៃច័ន្ទនេះថាកូរ៉េខាងត្បូងនឹងទទួលរងនូវភាពអាម៉ាស់ដ៏ជូរចត់ក្នុងការរើក្រដាសដោយមិនសម្រាកហើយវានឹងជាការងារប្រចាំថ្ងៃរបស់ខ្លួនប្រជាមិត្តជាទីមេត្រីតេតងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រៃលោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា